បងប្អូននេះអប្សរាដែលគេតែងល្បីថាគោមនឹងសពុតរបស់គាត់ហ្នឹងគឺខាងក្រុមហ៊ុន LV យកទៅធ្វើជា signature ទៅលើផលិតផលរបស់ពួកគាត់អញ្ចឹងណានេះបងប្អូនប៉ុន្តែព័ត៌មានហ្នឹងគឺអត់ច្បាស់ការទេថាពិតឬក៏អត់អញ្ចឹងណាប៉ុន្តែតាក់ទងជាមួយនឹងឈុតរបស់គាត់គឺស្តៀងផលិតផល LV មែនអស្ចារ្យខ្លាំងបងប្អូនអើយបងប្អូននេះខ្ញុំមើលប្លង់អប្សរានេះហើយនឹកឃើញថាដោយសម័យបច្ចុប្បន្នអញ្ចឹងមានកម្មវិធីមីសឬកម្មវិធីប្រឡងអីចឹងណាហើយអប្សរាទាំងអស់ចេញសម្រស់គ្នាបង្អួតគ្នាទៅវិញទៅមកហើយនិយាយពីការតុបតែងខ្លួនវិញគឺអត់ជន់គ្នាតែម្ដងបងប្អូនអញ្ចឹងមកគេថាប្រជាជនខ្មែរខ្លាំងតាំងពីដើមបើយើងចាប់អារម្មណ៍ឲ្យល្អិតល្អន់ណាបងប្អូនអប្សរាសម័យមុនគេលក្ខណៈដូចមានកូនចាបកូនមន់កូនទាអីអញ្ចឹងណានេះស្រស់ស្អាតណាដូចសម័យបច្ចុប្បន្នអញ្ចឹងស្រីគេមានកូនឆ្កែកូនឆ្មាអីចឹងណាវាយ៉ាងណាតាសំពិតណាទាំងអស់ហ្នឹងគឺសតកាត់ឡើងយូរណាស់ហើយតែស្អាតនៅប្រាសាទតាព្រំបងប្អូន